fear is a lesson to be learned. អូម៉ាស៊ីខ្ញុំមកជាងតែងទៀតអើយ. Launch attack. Stay back.បាទចាំងគេវិញណាចាំងគេវិញណាអាកូនរត់ទៅវិញមួយម៉ូតូទៅដល់ហើយហើយអលឿនម៉ូតូអឺអីគេពីរម៉ូតូអឺឈី This is not the end.លេងម៉ូតូអីគេអីគេបងងាប់ហើយទូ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 គេរំលោភសាច់សម្លាប់ងាយយើងវាអត់មានតេងហ្នឹងមួយដៃឃ្លីឃ្លីឃ្លីទៀតអើបាក់លេងបរាយខាងគេទៅដៃវិញវិញទុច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  defeat defeat defeat